ឹងការចូលរួមលើកទឹកចិត្តរបស់ពុកម៉ែបងប្អូនទស្សនិកជនគឺថាជាការរួមចំណែកមួយយ៉ាងសំខាន់ណាស់នៅក្នុងការអភិវឌ្ឍនិងលើកទឹកចិត្តដល់បងប្អូនដែលជាអ្នកបណ្ដាលគុណខ្មែរដើម្បីគាត់មានកម្លាំងចិត្តនៅក្នុងការប្រកួតហើយក៏មានកម្លាំងចិត្តក្នុងការវឹកហាត់បង្កើននូវសមត្ថភាពរបស់ខ្លួនលេខទី1ចំនួនរវាងកីឡាករគូប្រដាល់ពិសេសទី3ចាប់ផ្ដើមហើយក៏សូមជាជូនរូបភាពនៃការប្រកួតនេះដល់បងប្អូនទស្សនិកជនទាំងអស់នៅទូទាំង25រាជធានីខេត្តដែលកំពុងតាមដានទស្សនាតាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ហើយជូនដល់បងប្អូនដែលជាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលកំពុងតែឈរជើងការពារតាមខ្សែបន្ទាត់ព្រំដែននៅជុំវិញទឹកដីនៃព្រះរាជាណាចក្រកម្ពុជាគង់មួយជង្គង់ជាការដោះដូរហើយក៏ជាការស្វាគមន៍ដើមទឹកទី1ជំនួបគូពិសេសទី3ដែរយ៉ាមួយជើងហើយជូនសំណាងបងវុធីបងស្រួលសជាអាចតំណាងគ្រប់គ្រងបដាលគុណខ្មែរហើយពិសេសហ្នឹងរដ្ឋអញ្ញាជូនដល់បងដែលជាបងកម្លាំងការពីសម្ដេចយុរ៉ាន់ទីទាំងអស់យ៉ាមួយជើងដោមួយទីវ៉ាវដៃរហ័សក៏ប៉ុន្តែទីស្រន់នេះជាការបង្ហាញនៅសមត្ថភាពបច្ចេកទេសត្រួសត្រួសនៅឡើយទេមិនទាន់ប្រើកម្លាំងពេញនៅក្នុងការដោះដូរទំនុនដៃទៅលើគ្នាទៅវិញទៅមកដល់ឡើយចឹងសង្ឃឹមថាក្រោយពីកម្ដៅសាច់ដុំនៅក្នុងទឹកទី1ហើយសរសៃទៅសងនឹងរដាស់ហើយចាប់ផ្ដើមហ្នឹងនេះឃើញហើយសើយមួយដៃបើតែគិចទំនុនដៃស្ដាំរបស់បង្គោលក្រហមណាស់ដែរបើមិញវគ្គលើជើងក្រោមមកជើងមកលើសយសៃសយសៃតាន់ក្រោមវគ្គតុបកាប់ចានមកយើងមុនយើងធួនអូស្រួយស្រឹបសំលេងប៉ះអើយ៉ាឡាទំនុនជើងប៉ះនឹងភូមិកាពីមួយជើងស្ដាំទុកកងស្ដាំបាត់កែងមួយរុញព្រោះចោលវិញមើលយេអាធ្វើអីមិនកើតមានតែមកក្បាច់នេះទេបាទរុញយកមករុញខ្លួនបាច់ឆ្វេងឲ្យគុំទុកក្រោមមកមួយជើងសងលើកចង្កេះខោដល់ចូលយើងមើលទៅដូចយើងចាញ់កំពុងក្រហមតែតិចទេតែចូលខាងស្ដាំជង្គង់ស្ដាំថែមជង្គង់ឆ្វេងរបស់សរសៃរយៈបោះជង្គង់សរសៃក៏បដូរជង្គង់ពីក្រោយបានមកជង្គង់វិញចាប់ទឹកទី1បាទកាលាយរស់ចូលផ្លុកបាត់ហើយឥឡូវនេះបាទទស្សនាបន្តទឹកទី2ជំនួបរវាងកីឡាករគូប្រដាល់ពិសេសទី3កំពុងនៃប្រយុទ្ធគូ Strong Fighter on Fire ពួកហមហេតុវៈបង្គូលគ្រៀវសយសៃចាប់អោបលើករលាក់ជង្គង់ស្ដាំរបស់ពិសុភ័ក្រសយសៃបានត្រឹមតែញុលជង្គង់លេងលេងបាត់ការពារទេបាទងើយរហូតដល់ដាក់ខ្លួនបាទផ្ទេទៅលើតា2ដើម្បីគេចមកដល់បំពេញលេងជាងនេះអាចនឹងគ្រោះណាស់បាទដល់ខ្លួនគង់ស្ដាំរបស់សភារុញមកអីយ៉ាលេខចាក់កែងកែងមួយសុំក្តាប់ដៃកែងមកវិញវ៉ាវជង្គង់ថែមលោកពីចម្ងាយបាទជង្គង់ស្ដាំហើយក៏លើកឆ្វេងមកទប់កាពីអ
ង់រៀងខ្លួនតត់ក្រោមមកយើងជាការសាឡបងមើលរមួតយើងខ្លួនឬក៏មន្តគុណសុភ័ក្រហើយមួយជើងទៀតណែលោកកែងសងវិញលោកកែងត្រាំចំពុងដាំរុញអាបដួលទៅដល់ពីអាចូលបៃស្ដាំពុះកែងត្រាំបៃកែងត្រាំបៃត្រាំអូយមិនដឹងអាគិចគិចអត់មានតបសោះសយស័យនៅពេលនេះសង្ស័យណាសង្ស័យក្នុងទឹកទី2នេះទេបាទមើលទៅពេលវេលាដូចជានៅជាក្រាស់ក្រែលដែរនៅមួយនាទីជាងទៀតឯនោះហើយដូចជាអត់មានការបកតបសោះគិតទៅពិបត្តិគិតទៅរងការពៀបើមានវាយចេញខ្លះវាមិនអីទេយើងបិទបាំងចាំតែទទួលកណ្ដាប់ដៃហើយកែងឯហ្នឹងពិតជាមិនយូរទេឥឡូវនេះនៅតែចូលយ៉ាងសុភ័ក្រសុភ័ក្រម្ដោជង្គង់ឆ្វេងរបស់សយសៃជង្គង់ស្ដាំរបស់សុភ័ក្រដៃនៅតែលុកខ្ទាស់រៀងខ្លួនញ៉ាងកណ្ដាលបបាយសិនញ៉ាងកណ្ដាលគឺលុកម៉ាក់សមឿនដល់ដៃនឹកលឹកដល់លពូញើម៉ាក់ផងឲ្យតែនឹកឃើញឲ្យតែឃើញកូននឹកឃើញដល់លពូហ្នឹងបាទប៉ុន្តែបានជួបមុខគ្នាយូរឆ្នាំហើយអាយ៉ាខាវមកដៃនេះចូលពេញគុំតាជាលើតាដើរចូលបដូររៀងខ្លួនជង្គង់សុភ័ក្រជង្គង់ថែមសុភ័ក្រទាញមកយាជង្គង់អូយក្បាលអែបនឹងជង្គង់ទៅហើយក៏ប៉ុន្តែលោកអាយ៉ាកដាលគាត់ទៅបំបីភ្លាមអត់មានចាំឲ្យអ្នកទី2ដេញតាមពួយ2កែងជង្គង់ឯងជុំហើយចប់ទី2ទឹកទី2អរគុណខ្មែរកំពូលប្រយុទ្ធទី3 Fighter on Fire គូពិសេសទី3ទឹកទី3មើលទឹកទី3នេះហេងកភៈអាចទួលសយសៃបានដែរឬក៏យ៉ាងណាឬក៏សយសៃមានឱកាសក្នុងការវាយបោកវិញទស្សនាទាំងអស់គ្នាដល់មកជូនដោយភេសជ្ជៈបើកម្លាំង Boost Strong សាប Boost Strong មានឱកាសទទួលបានរង្វាន់ 10,000 ដុល្លារតោ PSX ជាច្រើនរង្វាន់អាចវិញដាក់ពេងជើងមកវិញគូប្រហមហេសុភ័ក្របង្គោលខៀវសយសៃគាត់ក្រោមសុភ័ក្រតែកត់ក្រោមមកយើងហើយក៏ថែមបណ្ដាប់ដៃស្ដាំបីញ៉ៃធំកែងមកកែងទៅលើហេកភៈកំពុងរៀងខ្លួនបတ်ការពារជង្គង់ស្ដាំហេកភៈរុញទុចបើភ្លេចក្បាលចុះក្រោមរៀងខ្លួនហើយឆ្វេងគង់ឆ្វេងឆ្វេងថែមជង្គង់ទៀត3ជង្គង់របស់សយសៃជង្គង់ស្ដាំរបស់សុភ័ក្របានជង្គង់វិញស្រាលស្រាលទេកាប់ជើងក្រោមហើយក៏ជង្គង់សងជង្គង់សុភ័ក្រThank you.
ជើងក្រោមទឹកជួយគាត់ហើយលើកយកប្រុសកែងមកអីយ៉ាមានតាឌឺឃើញគ្នាខ្សោយឌឺដាក់គ្នាទៀតអាយយណែកងស្មងហ្នឹងណាมันស្រួលប្រហែលទេអាចប្រេះឆ្អឹងខ្នងឆ្អឹងខ្មងណាទៅហើយដឹកតាមទឹកឆ្វេងថាក់ថែមហើយស្អីវាលេងមកយើងមកទៀតបណ្ដាប់ដៃជង្គង់ចាប់មូលកជង្គង់អូយអត់អីមើលទៅសុភ័ក្រកម្លាំងរបស់គេដូចខ្លាំងមែនទែនក៏ចូលអាយ៉ាបកកែងបកកែងល្អណាស់សរសៃវាទៅបកកែងស្ដាំជង្គង់ឆ្វេងរបស់សរសៃជង្គង់ស្ដាំរបស់សុភ័ក្រជង្គង់សុភ័ក្រជង្គង់សុភ័ក្រតែនៅដាចូលទឹកក្រោមទៅលើជើងវាក់ហើយមកចូលអោបជង្គង់បាច់រុញទៅហើយចប់ទឹកទី3ទី3ប៊ូស្ត្រងរៀនថ្ងៃរៀនយប់ត្រូវការកម្លាំងស្មារតីពិសាប៊ូស្ត្រងប៊ូស្ត្រងគឺជាភេសជ្ជៈបើកម្លាំងខ្លាំងជាងធម្មពលយូរជាងអានេះទឹកទី4កំពូលនៃប្រយុទ្ធBoost Strong Fighter on Fire គូទី3ទឹកទី4ចូលមកដល់ហើយអេងសុភ័ក្របង្គោលក្រហមជាកីឡាករមកពីក្លឹបព្រៃតន្ទឹងកីឡាខេត្តបាត់ដំបងបង្គោលគៀវសយសៃមកពីក្លឹបប្រដាល់វិបុលដារិទ្ធខណ្ឌបូសានជ័យចាប់ជើងជាប់ហើយវាអត់ចាញ់ដូចគ្នាបានត្រឹមមកចាប់អោបកសោបជើងហើយក៏ព្យាយាមចាប់កាច់រៀងខ្លួនបានត្រឹមតែមកដួលចុងក្រោយកាប់ជើងក្រោមចូលពាកកែងស្ដាំបកែងទៀតអូតាសរសៃនៅពេលនេះមានឱកាសវាយបកវិញក្នុងទឹកទី2ដូចជាអត់មានឱកាសសោះហើយសុភ័ក្របុកយកបុកយកឥឡូវនេះវាឃើញហើយសរសៃមានឱកាសវិញហើយបងប្អូនគ្រប់ត្រូលទៅលើសរសៃវិញហើយដោយសារសរសៃគាត់មានឱកាសវាឃើញហើយដើរចូលវាយយកវាយយកធាក់ទៅយកក្រៅដល់ទ្រូងគាត់ក្រោមទុកស្ដាំសងវិញទិញតាម3ស្ដាំលេងបាត់ដៃនេះបាទមិនស្រាលទេគាត់ក្រោមពុកតែងចង្គង់ល្អណាស់ហេសុភ័ក្រគាត់ស្អីទុកក្រោមចង្គង់ស្ដាំរស់សុភ័ក្រចាប់កាច់មូលយកគាត់ស្អីគាត់ដេញវាយហេសុភ័ក្រឡើងហេសុភ័ក្រចង់អស់ដែរឥឡូវនេះហេសុភ័ក្រចង់អស់វិញហើយគាត់ក្រោមទៀតចាប់ខ្លួនកវិញអត់ទុកខ្សែរេងរៀងខ្លួនអ្នកគនត្រូហេងសុភ័ក្របាត់គាត់ឈឹងបង្គូសបាទឥឡូវនេះសយសៃគេធ្វើបានសម្រាប់ហើយ3កាប់ជើងក្រោមដល់5សុភ័ក្រស្រុត6 7 8យ៉ាងណារាប់បានត្រឹមតែ8ប៉ុណ្ណោះបន្តថាប្រគួតបន្តបើតែគាត់ជើងរាប់ដដែលចាប់កាច់បោកទៀតតែមើលពេលវេលាដល់សល់ជាង30វិនាទីទៀតទេតែមើលតើសយសៃធ្វើបានឬមិនបានអូមកហើយកែងពុកតាកើមជង្គង់ត្រាំជង្គង់សង
ិតជើងក្រោមទៀតពុះកែងទីលើហើយក៏រុញផ្ដួលទៀតហើយដោយទាំងអាជ្ញាកណ្ដាលមកដែរបាក់តម្រែនកែងជង្គង់ទៅលើសយសៃចាប់ទឹកចាប់ទឹកទី4បានមួយទឹកទៀតយើទឹកទី5ជាទឹកផ្ដាច់ព្រាត់លោកលោកស្រីប្រិមិត្តទូរទស្សនិកជនរីករាយនឹងទស្សនាទឹកផ្ដាច់ព្រាត់ជំនួបរវាងកីឡាករទាំងពីរអេសភៈបង្គុលក្រហមនិងសយសៃបង្គុលខៀវជង្គង់ពីក្រោយបុកជង្គង់ស្ដាំពីជង្គង់សងមកលើសយសៃវិញសយសៃកាប់ជើងក្រោមជង្គង់ស្ដាំជង្គង់ឆ្វេងរបស់សយសៃប្រមាណជង្គង់ទួនគ្នាយារសយសៃក៏ខ្សោយក្នុងទឹកទី2ក៏ប៉ុន្តែក្រោយពីទឹកទី2មកគឺឃើញគាត់មានការវាយលុកវាយបងវិញបានច្រើនទឹកទី2ដូចវាយអត់ចេញសោះបាត់ក្រោមរុញទប់ជង្គង់ស្ដាំមកជង្គង់សងលើកជើងឆ្វេងបិទការពារដាក់ជើងក្រោមមកជើងទៀតជង្គង់ពីក្រោយថែមសយសៃគុំស្ដាំរបស់សភៈសរសៃរុញសភៈបាទរូបទៅតាពីគាត់ព្រៀងខ្លួនធាក់មួយធាក់មួយតាត់កែងអូយសភៈជង្គង់បន្តបាទគ្រប់ខ្យល់អាកាសបរិសុទ្ធតិចហត់តិចហើយក្រោមប្រើជើងបញ្ជុំធាក់ថែមបាក់ចូលតំបន់គ្រោះថ្នាក់អូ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 យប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 យអេបាទដេញនេះរាមើលទៅទំនងណាដល់មួយទុចងក់មួយអត់ហ៊ានទៅដែរបើពេលគេរត់ចេះរត់ដេញទេដល់ឃើញគេទុចអត់ហ៊ានទៅយ៉ាមកជើងចូលកន្លែងនឹងទៀតហើយបោះចំតឡោកការពារអត់អីទេតោះពេលវេលានៅសល់តិចតួចលឹបលឹបមកឆាប់ចប់ដាំបត់កែងអូនមកជង្គង់ក៏អត់ដល់គូដៅដែរបត់ឆ្វេងមួយបើផុតហើយក៏ជិះយឹងចូលគៀកចាប់អោមក៏ខលាប់មកជើងឆ្វេងគុំសងទៅវិញយករៀបខ្លួនមូលបញ្ចប់ទឹកបាទចាប់កាច់មកបញ្ចប់ទឹកចាប់ទឹកទី5ចាប់ទឹកទី5ទៅហើយបលតបលគឺបង្គោលខៀវខ្ញុំស្មានថាស្មើបាទបង្គោលខៀវទទួលបានជ័យជំនះដោយពិន្ទុលើកីឡាករបង្គោលក្រហម